ជំរឿជាតិមួយកំពុងចរចាលោកជូសេមរញ៉ូឲ្យទៅដឹកនាំសហព័ន្ធបាល់ទាត់នីស៊ីរីយ៉ាបានផ្ដល់ដំណឹងទៅកាន់លោកជូសេមរញ៉ូអំពីការចាប់អារម្មណ៍ចង់បានរូបលោកទៅកាន់តំណែងជានាយកចាត់ការទូទៅក្រុមជំរឿជាតិនេះបើយើងទៅតាមការអះអាងរបស់ប្រធានសហព័ន្ធក្រុមនីស៊ីរីយ៉ាបច្ចុប្បន្នគឺមិនមាននាយកចាត់ការទូទៅក្រុមបន្ទាប់ពីបញ្ចប់ដំណែងលោកហ្គេណូដរ៉ូកាលពីដើមខែស្របពេលដែលព្រឹត្តិការណ៍អាហ្វ្រ
េរីយ៉ាប្រជែងជើងឯកនៃពានរង្វាន់ Africa Cup of Nations ចាប់ពីឆ្នាំ2013មកហើយលោកភីនីកគឺបានទម្លាយថាពួកគេបានកំណត់គោលដៅនាំយកលោកជូសេ ម៉ូរីញ៉ូរបស់ក្លឹបរ៉ូម៉ាមុនព្រឹត្តិការណ៍ការប្រកួតនេះមកដល់គួរបញ្ជាក់ផងដែរថាជូសេ ម៉ូរីញ៉ូបានមកដឹកនាំក្រុមរ៉ូម៉ាកាលពីរដូវក្តៅកន្លងទៅក៏ប៉ុន្តែវាហាក់បីដូចជាប្រឈមនឹងស្ថានភាពដ៏លំបាកនៅប្រទេសអ៊ីតាលីដោយនិយាយរីកូនកូនក្រុមជារឿយៗក្រោយបរាជ័យនៅក្នុងការប្រកួតជាពិសេសគឺបន្ទាប់ពីចាញ់ក្រុមក្លីម 6-0 នៅក្នុងការប្រកួតពានរង្វាន់ Europa League មេស៊ីនៅតែល្អដាច់គេនឹងក្តោបក្តាប់វិស័យបាល់ទាត់លីអានែលមេស៊ីនៅតែជាកីឡាករល្អបំផុតនៅលើពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះបើយើងទៅតាមការលើកឡើងរបស់ខ្សែបម្រើ Under Herrera ហើយគេរំពឹងថាគីលានអេមបាប៉េនឹងក្តោបក្តាប់ពិភពបាល់ទាត់ជាច្រើនឆ្នាំតទៅមុខទៀតមេស៊ីបានសម្រេចចិត្តចាកចេញពីក្រុម Barcelona ជាត្រណមដែលគេធ្លាប់រួមរស់ជាច្រើនឆ្នាំដោយសារតែបញ្ហាហិរញ្ញវត្ថុទើបគេទៅចូលរួមជាមួយនឹងក្រុមនាមានបារាំង PSG ដោយមិនមានដំណ ্লাই ផ្ទៃកាលពីខែសីហាកន្លងទៅនៅក្នុងការបង្ហាញខ្លួន778ប្រកួតសម្រាប់ក្រុមបាសាសែប្រយុទ្ធសញ្ជាតិអាសង់ទីនរូបនេះរកក្របាល់បានរហូតដល់ទៅ672ក្របក៏ប៉ុន្តែសម្រាប់ក្លឹបថ្មី PSG គេទើបតែរកបាន6ក្របតែប៉ុណ្ណោះពីក្រុមពានរង្វាន់ទាំងអស់ទោះយ៉ាងណាក្តី Herrera នៅតែជឿជាក់ថា Messi គឺនៅតែជាកីឡាករល្អបំផុតនៅលើពិភពលោកហើយអះអាងថា Mbappé នឹងក្លាយជាកីឡាករល្អផុតនាពេលអនាគតអតីតខ្សែបម្រើរបស់ក្រុម Manchester United រូបនេះបាននិយាយថាកីឡាករដែលស្ថិតនៅក្នុងកម្រិតរបស់ Messi បានត្រាំតែរយៈពេលខ្លីតែប៉ុណ្ណោះគាត់នឹងលេងរបៀបដដែលនៅប្រទេសបារាំងអេស្ប៉ាញនិងជប៉ុនឬម៉ាដាហ្គាស្កាមានគីលៀនអេមបាប៉េនឹងក្លាយជាកីឡាករល្អបំផុតនៅលើពិភពលោកជាច្រើនឆ្នាំទៅមុខទៀតក៏ប៉ុន្តែយើងគ្រប់គ្នាយល់ស្របថាលីអានែលមេស៊ីគឺជាកីឡាករលេខ1គ្មានអ្វីសង្ស័យនោះទេអេមបាប៉េគឺពិតជាដាក់ខ្លួនហើយចង់រៀនសូត្រអំពីលីអានែលមេស៊ីBarcelona ត្រៀមបញ្ជូន Coutinho ទៅកាន់ក្របខ័ណ្ឌ Premier League វិញហើយ Coutinho គឺជាកីឡាករម្នាក់ដែល Barcelona កំពុងព្យាយាមលួចចេញនាខែមករាខាងមុខនេះខ្សែបម្រើសញ្ជាតិប្រេស៊ីលរូបនេះត្រូវតែចាកចេញដើម្បីឲ្យក្លឹបអាចចុះឈ្មោះ Ferran Torres និង Dani Alves Barcelona ត្រូវការក្លឹបណាដែលអាចទិញ Coutinho ហើយ Arsenal គឺជាក្លឹបមួយដែលចង់បានអតីតសមាជិករបស់ក្រុមហុងក្រហម Liverpool រូបនេះយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានអង់គ្លេសអ្នកចាត់ការទូតលោក Michael Arteta រីករាយនឹងស្វាគមន៍កីឡាកររូបនេះជានិច្ចដោយ Arteta ជឿជាក់ថា Coutinho អាចនឹងជួយឲ្យក្រុមរបស់លោកឈានដល់គោលដៅរបស់ក្លឹបការចរចារបស់ពួកគេស្ថិតនៅដំណាក់កាលដំបូងហើយបាសេឡូណាអាចនឹងបញ្ចេញខ្សែបម្រាស់រូបនេះក្រោមកិច្ចសន្យាខ្ចីជើងផងដែរនេះចាត់ការទូតសាវីហានណដាហាក់បីដូចជាមិនត្រូវការខុទ្ធីញ៉ូនៅក្នុងក្រុមរបស់លោកឡើយហើយគឺមិនបានផ្ដល់ទំនុកចិត្តទៅលើគេនោះឡើយដូចអ្វីដែលបានឃើញពេលប្រកួតម្ដងៗអញ្ចឹងកីឡាករដែលមានបំផុតជាងគេនៅលើពិភពលោកបានមកចូលរួមជាមួយនឹងលីគកំពូលនៅអាស៊ី Faik Bukay គឺជាអតីតកីឡាករថ្នាក់របស់ក្រុម Tokyo Chelsea និងកញ្ជ្រោង Kiev Leicester City ដែលទើបតែត្រូវបានប្រកាសចែកផ្លូវគ្នាជាមួយនឹងក្លឹប Portugal Maritimo ពេលនេះបានរកឃើញក្លឹបថ្មីចូលរួមរួចហើយកីឡាករវ័យ23ឆ្នាំដែលជាអនាគតអ្នកស្នងមរតកតម្លៃជាង 17,000 លានដុល្លារគឺជាក្មួយប្រុសបង្កើតរបស់ព្រះចៅ Sultan Brunei Hassanal Bukay Faik បានចំណាយពេលលេងនៅក្រុមថ្នាក់របស់ក្រុម Southampton Chelsea និង Leicester City ដោយផ្ទេទៅចូលរួមជាមួយនឹងក្រុម Maritimo កាលពីឆ្នាំមុនក៏ប៉ុន្តែត្រូវបានក្លឹបប៉ូទីហ្គាល់មួយនេះបញ្ចប់កិច្ចសន្យានៅក្នុងខែធ្នូនេះហើយបានមករកទ្រនំថ្មីនៅលើទឹកដីអាស៊ីអាគ្នេយ៍ខ្សែស្រឡាយរាជវង្សព្រុយណេរូបនេះគឺមាននិស្ស័យជាមួយនឹងបាល់ទាត់បានចូលរួមជាមួយនឹងក្រុមឈុនបុរី FC ដែលកំពុងឈរនៅចំណាត់ថ្នាក់ទី3នៃតារាងនៃលីគកំពូលរបស់ប្រទេសថៃមានគម្លាត4ពិន្ទុពីក្រុមកំពូលតារាងបុរីរ៉ាំ United ទោះបីជាកីឡាកររូបនេះត្រូវបានចាត់ទុកថាគឺជាកីឡាករដែលមានទ្រព្យសម្បត្តិច្រើនបំផុតក្តីក៏ប៉ុន្តែអ្នកចាត់ការទូតក្លឹបលោកកីឡាករបានចុះហត្ថលេខាផ្ទៃដោយសារតែគុណភាពរបស់កីឡាករមិនមែនពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិរបស់កីឡាករឡើយព្រោះតែ Ronaldo ទើបធ្វើឲ្យ Juventus មិនអាចលើកពានរង្វាន់ Champions League បាន Buffon បានក្លាយជាមនុស្សចុងក្រោយគេនៅក្នុងពិភពបាល់ទាត់អ៊ីតាលីដែលបាននិយាយមិនល្អពីអតិពលរបស់ Cristiano Ronaldo ទៅលើក្រុម Juventus បន្ទាប់ពីការមកដល់នៅក្នុងឆ្នាំ2018របស់កីឡាករ Real Madrid រូបនេះកីឡាករសញ្ជាតិប៉ូទីហ្គាល់បានចូលរួមជាមួយនឹងក្រុមយកនៅក្នុងប្រទេសអ៊ីតាលី2ក្រុម Real Madrid សម្រាប់រយៈពេល3ឆ្នាំដែរក្នុងនោះមនុស្សជាច្រើននៅជុំវិញពិភពបាល់ទាត់អ៊ីតាលីជឿជាក់ថា Juventus បានដាស់ថយក្រោយដោយបានឈ្នះជើងឯកក្របខ័ណ្ឌ Serie A ចំនួន7ឆ្នាំជាប់គ្នាមុនពេលគាត់
កដល់ហើយពួកគេបានឈ្នះ2ដងបន្ថែមទៀតមុនពេលចាញ់ក្រុម Inter Milan កាលពីរដូវកាលមុនក្រៅពីការប្រកួតនៅក្នុងស្រុក Juventus បានឡើងទៅដល់វគ្គប្លែកប្រត់នៃពានរង្វាន់ Champions League 2ដងនៅក្នុងរយៈពេល4ឆ្នាំមុនពេលដែល Cristiano Ronaldo មកដល់ក៏ប៉ុន្តែមិនដែលឡើងដល់វគ្គ8ក្រុមចុងក្រោយឡើយជាមួយនឹងខ្សែប្រយុទ្ធសញ្ជាតិ Portugal វ័យ36ឆ្នាំរូបនេះអ្នកចាំទីចាស់វសា Buffon បាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយនឹង The UD and ថា Juventus មានឱកាសឈ្នះពានរង្វាន់ Champions League ឆ្នាំដំបូងដែល Ronaldo នៅទីនោះនៅពេលដែលខ្ញុំនៅក្រុមប៉ារីសខ្ញុំមិនអាចយល់ថាមានអ្វីកើតឡើងបាននោះទេអ្នកចាំទីវ័យ43ឆ្នាំរូបនេះដែលកំពុងលេងឲ្យក្លឹបប៉ាម៉ាបានបន្តទៀតថានៅពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំបានធ្វើការជាមួយនឹងគាត់រយៈពេល2ឆ្នាំហើយពួកយើងធ្វើបានយ៉ាងល្អក៏ប៉ុន្តែខ្ញុំគិតថា Juventus បានបាត់បង់ DNA របស់ក្រុមពួកគេខណៈដែលគាត់នៅទីនោះយើងបានឈានដល់វគ្គដែលប្រាក់នៃពានរង្វាន់ Champions League កាលពីឆ្នាំ2017ហើយក៏ព្រោះតែយើងគឺជាក្រុមដែលពុះពេញទៅដោយបទពិសោធន៍ក៏ប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតគឺយើងជាក្រុមតែយើងបានចាញ់ជាមួយនឹង Cristiano Ronaldo គួរបញ្ជាក់ផងថា Cristiano Ronaldo បានផ្លាស់ទៅចូលរួមជាមួយនឹងក្រុម Juventus នៅក្នុងឆ្នាំ2018ពីក្រុម Real Madrid នៅក្នុងតម្លៃរហូតដល់ទៅ100លានអឺរ៉ូដោយបង្ហាញខ្លួនសរុបចំនួន134ប្រកួតសុទ្ធបញ្ចូលទីចំនួន101គ្រាប់ក៏ប៉ុន្តែអំឡុងពេលគាត់នៅក្រុម Juventus នោះគឺហាក់បីដូចជាបង្ហាញទម្រង់លេងមិនបានល្អប៉ុន្មាននោះទេដោយថែមទាំងបាត់បង់ឱកាសនៃការការពារតំណែងជើងឯកនៅក្នុងប្រទេសអ៊ីតាលីលើកទី10ជាប់គ្នារបស់ពួកគេខណៈបើនិយាយអំពីការប្រកួតប្រជែងពានរង្វាន់អឺរ៉ុបក្រុមដែលមានរហស្សនាមសេះបង្កងមួយនេះគឺកាន់តែយ៉ាប់យ៉ឺនទៅដែលមិនអាចឆ្លងទៅកាន់វគ្គ8ចុងក្រុមបាននោះឡើយហេតុផលតែមួយគត់ដែល Aleves យល់ព្រមមកកាន់ Barcelona សារជាថ្មីអតីតខ្សែការពារស្លាប់ស្ដាមជម្រើសជាតិ Brazil Cafu បានទម្លាយឲ្យដឹងថាលោកជឿជាក់ថាខ្សែការពារ Daniel Alves រំពឹងចាប់បានឱកាសចូលរួមព្រឹត្តិការណ៍ FIFA World Cup 2022នៅក្នុងប្រទេសកាតាទើបគេយល់ព្រមមកចូលរួមជាមួយនឹងក្រុម Barcelona ជាថ្មីខ្សែការពារវ័យ38ឆ្នាំបានចាក់ចេញពីក្លឹបនៅក្នុងប្រទេស Brazil Sao Paulo ដើម្បីមកចូលរួមជាមួយនឹងទ្រនំចាស់គឺទឹកដី Camp Nou ដោយត្រៀមខ្លួនបង្ហាញនៅក្នុងការប្រកួតផ្លូវការសារជាថ្មីជាមួយនឹងក្រុមអ្នកមានបុណ្យ Barcelona នៅក្នុងឆ្នាំថ្មី2022ខាងមុខនេះពាក់ព័ន្ធទៅនឹងការត្រឡប់របស់ Aleves លោក Cafu បាននិយាយថាគេដឹងអំពីអ្វីដែលគេចង់បានហើយគឺគេផ្លាស់មកកាន់ Barcelona ដែលមិនមែនជាក្លឹបណាមួយផ្សេងនោះទេវាបានផ្ដល់ឲ្យគេនៅឱកាសដើម្បីបានលេងនៅក្នុងពានរង្វាន់ FIFA World Cup នេះឆ្នាំក្រោយ Aleves ត្រូវបានចាត់ទុកថាគឺជាខ្សែការពារស្លាប់ស្ដាមល្អបំផុតមួយរូបនៅលើពិភពលោកខណៈដែលលោក Cafu ដែលធ្លាប់លេងជាតំណែងដូចគ្នានេះក៏យល់ឃើញដូចគ្នាដែរកាហ្វូដែលធ្លាប់ប្រកបអាជីពនៅក្រុមសៅប៉ូឡូសារ៉ាហ្គូសាមុនចាយពេលមួយទស្សវត្សនៅក្លឹបអ៊ីតាលីដូចជារ៉ូម៉ាបន្ទាប់មកក៏ទៅចូលរួមជាមួយនឹងក្រុមអេស៊ីមីឡានបាសេឡូណាត្រៀមបញ្ចេញខ្សែប្រយុទ្ធមួយរូបមុនការមកដល់របស់ហ្វរ៉ាន់តូរ៉េសក្លឹបបាសេឡូណាសេវីឡានិងកាឌីសបានឈានដល់ការព្រមព្រៀងផ្ទេរខ្សែប្រយុទ្ធលូកឌីជុងនៅក្នុងកិច្ចសន្យាខ្ចីជើងរយៈពេល6ខែពលគឺរហូតដល់បញ្ចប់រដូវកាល 2021-2022 នេះបើយើងទៅតាមប្រភពសារព័ត៌មាន Mundo Deportivo ឌីជុងហាក់មិនស្ថិតនៅក្នុងគម្រោងរបស់លោកសាវីហែនណដេសនោះទេហើយពេលនេះអ្វីៗដែលនៅសល់គឺត្រូវការដើម្បីធ្វើឲ្យការផ្ទេរអាចដំណើរការទៅបានគឺជាការសម្រេចចិត្តរបស់កីឡាកររូបនេះផ្ទាល់ជាមួយនឹងការចាត់ចែងរបស់លោកឌីជុងនឹងជួយកាត់បន្ថយការចំណាយហើយក៏ជាឱកាសដើម្បីនាំយកហ្វរ៉ាន់តូរ៉េសមកចូលរួមអំឡុងការដោះដូរកីឡាករនេះខែមករាខាងមុខនេះគួររំលឹកផងនៅថាខ្សែប្រយុទ្ធសញ្ជាតិហូឡង់លោកឌីជុងបានផ្លាស់មកចូលរួមជាមួយនឹងក្រុមបាសេឡូណានៅក្នុងថ្ងៃចុងក្រោយនៃការដោះដូរកីឡាករកាលពីរដូវក្តៅកន្លងទៅជាមួយនឹងកិច្ចសន្យាខ្ចីជើងមួយរដូវកាលពេញដែលនឹងផុតកំណត់នៅខែមិថុនាឆ្នាំ2022ទោះយ៉ាងណាក៏ដោយគេមិនបានជួយអ្វីច្រើននៅក្នុងតំបន់ប្រយុទ្ធរបស់ក្រុមបាសេឡូណានោះទេដែលមានឱកាសបង្ហាញខ្លួនលើទីលានបាន9ប្រកួតតែប៉ុណ្ណោះនៅក្នុងលីកកំពូលរបស់អេស្ប៉ាញដោយក្នុងចំណោមនោះ3ប្រកួតនៅក្នុងជម្រើសដំបូងហើយរុករបាល់បានមួយគ្រប់គាត់Juventus កំពុងតែរញរាចិត្តបន្ទាប់ពីមានវិបដិសារីជាមួយនឹង Ronaldo សេះបង្កង Juventus មានការស្ទាក់ស្ទើរចំពោះការនាំយកខ្សែប្រយុទ្ធ Aubameyang មកចូលរួមក្រុមព្រោះចង់ជៀសកំហុសដែលធ្លាប់មាននៅក្នុងការផ្ទេរចូល Cristiano Ronaldo ខ្សែប្រយុទ្ធរបស់ក្រុមកំភ្លើងធំ Arsenal រូបនេះត្រូវបានគេរាយការណ៍ថាគឺជាគោលដៅរបស់ក្រុមសេះបង្កងនៅក្នុងចំណោមកីឡាករ3រូបដែលក្លឹបក្រុងនាំយកមកពង្រឹងនៅក្នុងខែមករាខាងមុខនេះបន្ទាប់ពីត្រូវបានដកតំណែងប្រធានក្រុមនឹងមិនមានឱកាសចូលលេងក្រុមការដឹកនាំរបស់លោក Michael Arteta ខ្សែប្រយុទ្ធសញ្ជាតិ Gabon រូបនេះគឺត្រៀមរកផ្លូវចែកចេញពីទឹកដី Emirates Stadium ស្របពេលដែលក្លឹបចង់បញ្ចេញរូបគេនៅក្នុងឆ្នាំ2022ខាងមុខនេះតែម្ដងទោះយ៉ាងណាក្ដីក្លឹបនៅក្នុងប្រទេសអ៊ីតាលីអាចនឹងរញរានៅក្នុងការនាំយកកំពូលខ្សែប្រយុទ្ធជំនាញបញ្ចប់ទីដែលមានបទពិសោធន៍ច្រើនដូចជា Aubameyang ដោយសារតែពួកគេធ្លាប់ជួបបទពិសោធន៍ខកចិត្តដូចអ្វីដែលបានកើតឡើងជាមួយនឹង Cristiano Ronaldo យោងទៅតាមប្រភព2 La Gazzetta dello Sport បានរាយការណ៍ថា Aubameyang គឺជាម្នាក់នៅក្នុងចំណោមកីឡាករគូដៅជាមួយនឹងខ្សែប្រយុទ្ធ Anthony Martial របស់ក្រុម Manchester United និងកីឡាករចៃអិនលូកាស្កាមការរបស់ក្រុមសៅស៊ូឡូ
Chelsea ព្យាយាមតាមយកតារាមួយរូបរបស់ក្រុម Barcelona ថ្មីៗនេះក្លឹប Barcelona កំពុងព្យាយាមបេតកិច្ចព្រមព្រៀងសម្រាប់ខ្សែប្រយោជន៍ Ferran Torres ពីក្រុម UCL Manchester City ក៏ប៉ុន្តែដើម្បីអាចធ្វើបានដូច្នេះគឺពួកគេចាំបាច់ត្រូវតែធ្វើការលក់ចេញនៅកីឡាករណាម្នាក់នៅក្នុងក្រុមហើយយ៉ាងណាបើយើងទៅតាមរបាយការណ៍ដែលចុះផ្សាយចុងក្រោយមួយបានបង្ហាញថាខ្សែកាពី Sergio Nunez គឺជាម្នាក់នៅក្នុងចំណោមកីឡាករផ្សេងទៀតដែលក្លឹបកំពុងតែពិចារណាឲ្យចេញជាស្ដែងកីឡាករសញ្ជាតិអាមេរិករូបនេះគឺប្រហែលជាមិនខ្វះកន្លែងដើម្បីទៅលេងនោះទេបើទោះបីជាត្រូវចាកចេញពីក្រុមបាសាដោយសារតែកំពុងមានក្លឹបធំៗមួយចំនួនចង់បានដូចជាបាយឺនមីនិចនិងតៅខៀវ Chelsea បានបង្ហាញការចាប់អារម្មណ៍ជាខ្លាំងទៅលើរូបគេលើពីនេះទៅទៀតរបាយការណ៍ពី Express បានអះអាងថាឥឡូវនេះក្លឹបតៅខៀវ Chelsea ហាក់បីដូចជាកំពុងនាំមកគេដើម្បីចុះហត្ថលេខាលើ Sergio Nunez បើទោះបីជាពួកគេមានខ្សែកាពីស្ដាំនៅក្នុងក្រុមរួចទៅហើយក៏ដោយប្រភពដដែលបានបញ្ជាក់ថាក្រុមរបស់លោក Thomas Tuchel អាចនឹងធ្វើការផ្ដល់ជូនប្រមាណជា35លានអឺរ៉ូសម្រាប់ខ្សែកាពីវ័យ21ឆ្នាំរូបនេះចំពេលដែលលោក Xavi Hernandez ទំនងជាជម្រើសកីឡាករ Dani Alves ដើម្បីជំនួសតំណែងរបស់កីឡាករ Sergio Nunez